បាទអរគុណដល់ព្រះអង្គសម្រាប់ព្រឹកនេះយើងចូលមកដើម្បីនឹងថ្វាយគុណព្រះអង្គជាមួយគ្នាហើយនឹងរៀនព្រះបន្ទូលរបស់ព្រះអង្គទាំងអស់គ្នាសូមលោកគ្រូអ្នកគ្រូបងប្អូនទាំងអស់គ្នាបានបើកទៅក្នុងការពីគម្ពីរយ៉ូហានជំពូក1បាទយ៉ូហានជំពូក1បាទបងលោកគ្រូលោកគ្រូបងប្អូនទាំងអស់គ្នាបានឃើញសូមអានរបៀបឆ្លើយឆ្លងយើងអានពីខ1ដល់ខ14បាទយើងអានជំពូក1បាទអញ្ចឹងខ្ញុំអានដល់មុខមុនការដើមដំបូងនៃព្រះបន្ទូលព្រះបន្ទូលក៏គង់ជាមួយនឹងព្រះហើយព្រះបន្ទូលនោះឯងជាព្រះទ្រង់នៅជាមួយនឹងព្រះតាំងពីដើមមកគ្រប់របស់ទាំងអស់បានកើតមកដោយសារទ្រង់ហើយក្នុងបណ្ដារបស់ដែលបានបង្កើតមកទាំងប៉ុន្មាននោះមានអ្វីណាមួយកើតមកក្រៅពីទ្រង់ឡើយនៅក្នុងទ្រង់មានជីវិតហើយជីវិតនោះជាពន្លឺនៃលោកពន្លឺនោះក៏ភ្លឺមកក្នុងសេចក្តីងងឹតតែសេចក្តីងងឹតយល់មិនដល់ពន្លឺទេអ្នកនោះបានមកសម្រាប់ជាទីបន្ទាល់ដើម្បីនឹងធ្វើបន្ទាល់ពីពន្លឺប្រយោជន៍ឲ្យមនុស្សទាំងអស់បានជឿដោយសារគាត់គាត់មិនមែនជាពន្លឺទេគឺលោកគ្រាន់តែធ្វើបន្ទាល់ពីពន្លឺតែប៉ុណ្ណោះឯពន្លឺដ៏ពិតនោះគឺជាពន្លឺដែលបំភ្លឺដល់មនុស្សទាំងអស់ដែលកើតមកក្នុងលោកីទ្រង់បានគង់ក្នុងលោកីហើយលោកីក៏កើតមកដោយសារទ្រង់តែមិនស្គាល់ទ្រង់ទេទ្រង់បានយាងមកគង់នៅផែនដីរបស់ទ្រង់តែនេះទ្រង់មិនបានទទួលទ្រង់សោះប៉ុន្តែអស់ណាដែលទទួលទ្រង់គឺអស់អ្នកដែលជឿដល់ព្រះនាមទ្រង់នោះទ្រង់បានប្រទានអំណាចឲ្យបានប្រកបជាព្រះគឺជាកូនដែលមិនមែនកើតមកពីឈាមឬតាមប្រាថ្នាខាងរូបសាច់ឬតាមចំណងនៃមនុស្សឡើយគឺកើតមកអំពីព្រះវិញព្រះបន្ទូលក៏ត្រឡប់ជាសាច់ឈាមហើយបានស្នាក់នៅជាមួយនឹងយើងរាល់គ្នាយើងរាល់គ្នាបានឃើញសិរីល្អគឺជាសិរីល្អនៃព្រះរាជបុត្រាតែមួយដែលមកពីព្រះបិតាមានពេញជាប្រគុណនិងសេចក្តីពិតបាទសូមគោរពចិត្តសម្រាប់តាមជំខ្ញុំរបស់បិតាអើយសូមសូមសរសើរសាទរសម្រាប់ព្រះបន្ទូលរបស់ព្រះអង្គថ្ងៃនេះសូមព្រះវិញ្ញាណបរិសុទ្ធទ្រង់បាននាំយើងខ្ញុំទាំងអស់គ្នាបើសម្ដែងឲ្យព្រះបន្ទូលទាំងអស់គ្នាបានស្គាល់ពីបំណងព្រះហឫទ័យរបស់ព្រះអង្គត្បិតមានការបើសម្ដែងទៅព្រះបន្ទូលម្នាក់ៗមិនអាចនឹងយល់បានទូព្រះបន្ទូលត្រូវការជំនួយទៅមកពីព្រះអង្គសូមបញ្ញាទៅមកពីទ្រង់ទូព្រះបន្ទូលសូមថ្វាយពាក្យសំណូមនេះដោយជឿដែលពឹងអាងក្នុងការដឹកនាំរបស់ព្រះអង្គនៅព្រះនាមព្រះម្ចាស់យេស៊ូវគ្រីស្ទអាមែនបាទអរគុណដល់ព្រះម្ចាស់ថ្ងៃនេះយើងចូលមកដើម្បីនឹងពិចារណាព្រះបន្ទូលរបស់ព្រះអង្គជាមួយគ្នាមានសំណួរសួរថាតើអ្នកទទួលព្រះគ្រីស្ទឬបដិសេធទ្រង់ណាបាទដូច្នេះតាមពិតយើងទាំងអស់គ្នាយើងមកថ្វាយបង្គំព្រះអង្គថ្ងៃនេះយើងពិតជាយើងទទួលព្រះគ្រីស្ទហើយហេតុនេះបានជាមានសំណួរនេះសួរទៀតប្រកាសជាទទួលព្រះអង្គហើយបានជាមកថ្វាយបង្គំបាទប៉ុន្តែក្នុងន័យដែលសំណួរសួរណានៃផ្សេងមួយទៀតគឺពេលដែលយើងអសប្បាយយើងមានអង្វរយើងអរគុណដល់ព្រះជាម្ចាស់យើងសរសើរតាមព្រះអង្គហើយពេលយើងមានទុក្ខលំបាកយើងធ្វើអីយើងក៏ត្រូវការព្រះដើម្បីជួយយើងផងដែរប៉ុន្តែពេលខ្លះទៀតប្រហែលជាចិត្តយើងអារម្មណ៍របស់យើងបដិសេធ អត់ព្រមទទួលទ្រង់ដែរចឹងយើងតែមួយប៉ុន្តែចិត្តរបស់យើងពេលខ្លះក៏រារែកដែរមែនទេបាទដោយសារយើងកំសោខាងសាច់ឈាមខ្ញុំចាប់ដើមទទួលជឿព្រះអង្គដំបូងគឺពួកអ្នកធំអត់សូវហ៊ាននិយាយអំពីជំនឿអត់សូវហ៊ានបើអត់សូវហ៊ានមានន័យថាយើងអត់បានយកព្រះគ្រីស្ទជាធំណាលើកអស់ពួកអ្នកដែលយើងកំពុងជួបមុខនេះទេដល់ពេលយើងបានសិក្សាព្រះបន្ទូលរបស់ព្រះអង្គខ្ញុំបានយល់ព្រះបន្ទូលរបស់ព្រះអង្គព្រះបន្ទូលរបស់ព្រះអង្គនៅក្នុងយ៉ូហានបើយើងអានទៅទៀតយើងឃើញខ្ញុំចូលចិត្តដែលព្រះបន្ទូលរបស់ព្រះអង្គបានមានបន្ទូលថាអ្នកណាដែលទទួលស្គាល់ឈ្មោះខ្ញុំនៅមុខបន្ទូលទូទៅខ្ញុំនឹងទទួលស្គាល់អ្នកនោះនៅមុខមនុស្សនឹងទេវតាទទួលស្គាល់អ្នកនោះនៅមុខទេវតានិងព្រះបុត្រដែរដូច្នេះព្រះបន្ទូលរបស់ព្រះអង្គហើយដែលខ្ញុំចងចាំដូច្នេះខ្ញុំត្រូវខ្មាស់ជាមួយនឹងអ្នកណាពីព្រោះព្រះបន្ទូលរបស់ព្រះអង្គទ្រង់បានសម្ដែងយ៉ាងច្បាស់ថាបើអ្នកខ្មាស់ពីឈ្មោះខ្ញុំខ្ញុំក៏ខ្មាស់ពីឈ្មោះអ្នករាល់គ្នាដែរដូច្នេះបានជាព្រះបន្ទូលនោះហើយដែលជួយកម្លាចិត្តខ្ញុំលើកទឹកចិត្តខ្ញុំពីព្រោះបើសិនជាខ្ញុំបដិសេធព្រះនាមព្រះអង្គព្រះអង្គនឹងបដិសេធឈ្មោះខ្ញុំដែរដូច្នេះខ្ញុំត្រូវតែទទួលស្គាល់ព្រះអង្គនៅគ្រប់កាលៈទេសៈគ្រប់កាលទាំងអស់ហើយយើងឃើញនៅក្នុងលំនាំដំណឹងល្អទាំង4ណាលោកម៉ាថាយចាប់ដើមពីអាប់រ៉ាហាំបង្ហាញប្រាប់អំពីព្រះគ្រីស្ទជាស្ដេចនៃសាសយូដាហើយលោកម៉ាកុសក៏បានចាប់ដើមពីយ៉ូហានបាទីសបង្ហាញប្រាប់ថាព្រះគ្រីស្ទជាអ្នកបម្រើហើយលោកលូកាក៏លូកាចាប់ដើមពីស្នូកសត្វបង្ហាញប្រាប់ថាព្រះគ្រីស្ទជាកូនមនុស្សហើយលោកយ៉ូហានចាប់ដើមពីការដើមដំបូងបង្ហាញប្រាប់ថាព្រះគ្រីស្ទទ្រង់ជាព្រះបុត្រានៃព្រះតើលោកីមានប្រតិកម្មចំពោះព្រះរាជបុត្រានៃព្រះដែលទ្រង់យាងមកយ៉ាងដូចម្តេចបាទយើងមាន3ចំណុចដែលយើងយកមកពិចារណាជាមួយគ្នាទី1លោកីបដិសេធព្រះយេស៊ូវទី2ពួកសាសយូដាក៏បដិសេធព្រះយេស៊ូវដែរទី3ដំណើរថ្មីនៃអស់អ្នកដែលទទួលព្រះយេស៊ូវជាព្រះអង្គសង្គ្រោះចឹងយើងរៀនជាមួយគ្នានៅក្នុងចំណុចទាំង3នេះយើងមិនអាចនឹងយល់ទាំងអស់គ្រប់នៅក្នុងព្រះបន្ទូលព្រះគម្ពីរទាំងមូលបានទេប៉ុន្តែយើងជឿបាទទោះបើយើងយល់មិនអស់យល់មិនដល់ប៉ុន្តែយើងជឿយើងទុកចិត្តលើព្រះបន្ទូលរបស់ព្រះអង្គចូលមកក្នុងចំណុចទី1យើងឃើញថាទ្រង់គង់នៅលោកីហើយលោកីក៏កើតមកដោយសារទ្រង់តែមិនស្គាល់ទ្រង់ទេអស់អ្នកបងប្អូនមនុស្សគេថាផែនដីកើតឯងហ្នឹងគេនិយាយតគ្នាណាភូតធរកុហកតគ្នាមកបាទអញ្ចឹងផែនដីនេះមានប្រមាណរាប់លានឆ្នាំទៅណាបាទយើងបាទដោយសារគេរកឃើញមានការដែលវិទ្យាសាស្ត្រគេរកឃើញការប្រមូលផ្ដុំផែនដីមកពីអង្គទូលីម្ដងតិចម្ដងទៀតហើយខ្ញុំអត់យល់បើសិនជាតាមវិទ្យាសាស្ត្រនិយាយហ្នឹងគឺផែនដីកកើតឯងហ្នឹងហើយខ្ញុំឆ្ងល់ចូលនៅស្នូផែនដីមានអីទាំងអស់គ្នាដឹងទេខ្ញុំមកដឹងដែរបើឮសូរអ្នកវិទ្យាសាស្ត្រថាស្នូផែនដីមានភ្លើងហើយធម្មតាភ្លើងគឺឆេះអស់អាទូលីអស់ហើយនេះបានទូលីមកគុំព័ទ្ធបង្កើតជាផែនដីហើយទឹកមកពីណាមក សុកសុកស្រាប់មានម៉ាស៊ីនបូមទឹកព្រះបានដាក់ម៉ាស៊ីនបូមទឹកនៅលើភ្នំអូចេញមកអូអត់ដែលភ្លើងអត់ម៉ូទ័រដែលបូមទឹកអូចេញមកអត់ខូចទៀតអត់ចេះខូចតែយ៉ាងម៉េចយ៉ាងម៉េចវិញដូច្នេះបើយើងពិចារណាមើលសពគ្រប់ផែនដីទាំងមូលគឺជាស្នាមរបស់ដែលព្រះទ្រង់បានបង្កើតហើយទ្រង់បានដាក់ដីខ្មៅកណាដីក្រហមកណាដីគ្រួសកណាដីថ្មកណាហើយមានទឹកសមុទ្រនិយាយទៅមកខាងទៀតបាទដូច្នេះអឺយើងឃើញថាទ្រង់បានគង់នៅលើផែនដីហើយលោកីបានកើតមកប្រសាទទ្រង់អញ្ចឹងពាក្យថាកើតមកប្រសាទទ្រង់គឺអ្វីៗទាំងអស់បានកើតមកប្រសាព្រះអង្គប៉ុន្តែចម្លែកមនុស្សមិនទទួលស្គាល់ទ្រង់ដូច្នេះព្រះគ្រីស្ទមានវត្តមានជាព្រះដែលបង្កបង្កើតណាគឺជាព្រះអធិការនៅក្នុងកម្មព្រះគម្ពីរយ៉ូហានបានបញ្ជាក់ដែលយើងបានអានយើងឃើញថាគ្រប់ទាំងអស់បានកើតមកប្រសាទទ្រង់យើងឃើញនៅក្នុងខ3គ្រប់ទាំងអស់បានកើតមកប្រសាទទ្រង់មួយទៀតលោកីក៏កើតមកដោយសារទ្រង់ដែរបើយើងឃើញក្នុងខ10ចំណុចមួយទៀតយើងឃើញថាភស្តុតាងដែលបានបញ្ជាក់ថាព្រះគ្រីស្ទជាព្រះបង្កបង្កើតធ្វើទឹកឲ្យទៅជាស្រាទំពាំងជូរនៅពេលដែលទ្រង់បានបំពេញបេសកកម្មនៅលើផែនដីយើងឃើញនៅក្នុងកម្មវិធីយ៉ូហានជំពូក2ខ1ដល់ខ11ដែលព្រះអង្គបានសម្ដែងបរិហាឲ្យមនុស្សបានឃើញដំបូងនៅភូមិណាដឹងទេបាទទៅភូមិកាណានណាបាទដូច្នេះយើងឃើញថាទ្រង់បានសម្ដែងបរិហាទៀតឲ្យមនុស្សបានឃើញទ្រង់បានយាងដើរលើទឹកយើងអាចឃើញនៅក្នុងកម្មវិធីយ៉ូហានជំពូក6ខ19ដល់ខ20ទ្រង់បានយាងគង់លើទឹកដើរលើទឹកបាទហើយពេលនោះពេលត្រង់ឃើញពួកសត្វឃើញតើគេមានអារម្មណ៍យ៉ាងម៉េចមនុស្សដើរលើទឹកណាហើយពេលយប់ផងបើសិនជាយើងវិញឃើញមនុស្សដើរលើទឹកអញ្ចឹងយើងយ៉ាងម៉េចហើយលោកចោលទូកណាបាទភ័យប៉ុន្តែព្រះអង្គមានបន្ទូលថាកុំខ្លាចណាហើយពេត្រុសក៏ជាអ្នកក្លាហានជាងគេគាត់ថាសូមឲ្យជុំគុំបានទៅឲ្យទ្រង់ផងណាបានតែនិយាយអញ្ចឹងហើយចុះដើរទៅក្នុងទឹកលៀវដើរបានតិចក៏ភ័យនៅកណ្ដាលប៉ះជើងគាត់ចុំគាត់កំពុងធ្វើអីដូច្នេះដោយសារការផិតភ័យរបស់គាត់ក៏លិចទៅក្នុងទឹកប៉ុន្តែពេត្រុសជាអ្នកដែលប្រកែហែទឹកព្រោះគាត់ជាមេអ្នកនាំនេសាទផងអញ្ចឹងគាត់ប្រកែហែទឹកប៉ុន្តែគាត់អត់អានខ្លួនគាត់ទេយើងឃើញបន្តទៀតយើងឃើញថាគាត់បានស្រែកព្រះយេស៊ូវជួយយើងផងណាដូច្នេះជាសេចក្តីបង្រៀនយ៉ាងល្អបាទយើងឃើញថាទ្រង់បានយាងដើរលើទឹកណាហើយទ្រង់បានសម្ដែងបរិហាទៀតប្រោះមនុស្សស្លាប់ឲ្យរស់ឡើងវិញបានជាយើងឃើញព្រឹត្តិការណ៍ទាំងអស់នោះហើយដែលយើងទុកចិត្តលើព្រះអង្គមិនមែនគាត់ទុកចិត្តបានទេយើងទុកចិត្ត100%លើព្រះជាម្ចាស់ជីវិតរបស់យើងនៅក្នុងរបស់ព្រះអង្គបើយើងឃើញនៅក្នុងយ៉ូហានជំពូក1ខ4បានប្រាប់ថានៅក្នុងទ្រង់គឺមានជីវិតក៏មានពាក្យខ្លះគេរិះគន់ដល់គេមើលងាយថាអញ្ចឹងអ្នកចូលយេស៊ូនឹងអត់ស្លាប់ទេគឺនៅស្លាប់ដែរបាទយើងនៅក្នុងគ្រីស្ទបរិស័ទយើងដឹងហើយថាគ្រាន់តែចូលទៅក្នុងការសម្រាកបាទមិនស្លាប់ដូចជាពួកលោកីទេបាទពាក្យថាស្លាប់អ្នកខ្លះកំពុងអត់បកឋានមកស្លាប់ហើយស្លាប់ដាច់ឆ្ងាយចេញពីព្រះអញ្ចឹងការស្លាប់គឺមានន័យថាដាច់ចេញឆ្ងាយពីព្រះ ហែលបឹងភ្លើងអស់កាលជានិច្ចបាទដូច្នេះយើងឃើញថាអឺទោះបើដូច្នោះក៏ដោយគង់តែមនុស្សនៅលោកីបដិសេធមិនព្រមទទួលទ្រង់សោះយើងឃើញថាមនុស្សពេលខ្លះដោយសារខ្លួនកំពុងស្ថិតនៅក្នុងអំណាចអំណាចខាងតុលាការអំណាចខាងនយោបាយអំណាចខាងស្អីឬក៏ជាមន្ត្រីដែលកន្លែងខ្លាញ់ខ្លះណាទោះបើធ្លាប់ជាអ្នកជឿព្រះហើយក៏ពេលខ្លះត្រូវបដិសេធបាទដោយសារបើសិនជាបង្ហាញពីជំនឿឬបងអនុវត្តតាមជំនឿគេបរិស័ទសេចក្តីស្រឡាញ់ត្រូវបាត់លៀបសក្ការៈខ្លះណាបាទឬក៏ខ្លាចបាត់បង់តំណែងខ្លាចបាត់បង់តួនាទីបាទអញ្ចឹងពេលខ្លះត្រូវបដិសេធដែរអញ្ចឹងការបដិសេធហ្នឹងគឺមិននិយាយប៉ុន្តែសកម្មភាពណាសកម្មភាពបដិសេធចំណុចទី2ពួកសាសយូដាបដិសេធព្រះយេស៊ូវបើយើងឃើញនៅក្នុងខ11យើងឃើញថាទ្រង់បានយាងមកគង់នៅផែនដីរបស់ទ្រង់តែរាជទ្រង់មិនទទួលទ្រង់សោះពេលដែលព្រះអង្គគង់លើផែនដីព្រះអង្គហើយគេធ្លាប់ឮពីការអស្ចារ្យដែលព្រះអង្គបានធ្វើការជាច្រើនប្រោះមនុស្សខ្វាក់មនុស្សខ្វិនគេធ្លាប់ឮហើយអ្នកខ្លះធ្លាប់ឃើញផងឃើញផ្ទាល់ប៉ុន្តែគេនៅតែបដិសេធយើងឃើញថាពួកយូដាគេបានរងចាំព្រះម៉េស៊ីតែគេមិនបានស្គាល់ព្រះយេស៊ូវទេគេអត់បានស្គាល់ទ្រង់ទេយើងឃើញថាពួកហោរានៃព្រះបានទាយអំពីការដែលទ្រង់យាងមកគេដឹងតាំងទំនាយប៉ុន្តែគេគិតថាគេរងចាំព្រះម៉េស៊ីបាទគេបានប្រាប់ពីកំណើតពីការសុគតនិងពីការមានប្រជជនរស់ឡើងវិញដូច្នេះព្រះយេស៊ូវយាងមកមានពួកហោរាបានទាយហើយនឹងសរសេរទុកណានៅក្នុងគម្ពីរអេសាយអំពីការយាងមកអំពីការសុគតហើយនិងអំពីការដែលមានប្រជជនរស់ឡើងវិញបានជាយើងឃើញថាពួកយូដាគេអត់ទទួលបាទហើយយើងឃើញព្រះគ្រីស្ទទ្រង់បានធ្វើសម្រេចតាមបទទំនាយរបស់ពួកហោរាយើងឃើញថាពួកហោរាបានទាយហើយនឹងសរសេរទុកណាសរសេរទុកអំពីទ្រង់យាងប្រសូតនៅក្នុងស្នូកបាទសុំទោសទ្រង់យាងមកប្រសូតនឹងស្រីព្រហ្មចារីហើយប្តេកនៅក្នុងស្នូកពេលហ្នឹងយើងឃើញគម្ពីរបានប្រាប់នៅភូមិបេត្រេហឹមហើយទ្រង់បានត្រូវគេវាយជាប់ហើយសុគតចំនួនអំពើបាបបើយើងមើលនៅក្នុងអេសាយជំពូក53យើងឃើញថាព្រះអង្គបានទទួលរងរំពាត់វាយវត្តណាដោយព្រោះអំពើបាបហើយទ្រង់មានប្រជជនរស់ឡើងវិញយើងឃើញនៅក្នុងទម្រង់កើងជំពូក16ខ10ដែរដូច្នេះទ្រង់ទោះយ៉ាងដូច្នោះក៏ដោយក៏គង់តែរាជទ្រង់មិនទទួលទ្រង់សោះពីព្រោះអំពើបាបបានបាំងគេបានគ្របបាំងបានបង្អាប់ដល់បញ្ញាគេហើយយើងទាំងអស់គ្នាយើងបានស្គាល់ព្រះអង្គទទួលព្រះអង្គយើងអរគុណដល់ព្រះដែលទ្រង់បានអនុញ្ញាតឲ្យយើងបានស្គាល់ទ្រង់យើងមានភ័ព្វវាសនាណាដោយសារព្រះអង្គបានស្រឡាញ់យើងជាមុនហើយព្រះអង្គអនុញ្ញាតឲ្យយើងស្គាល់ព្រះអង្គមិនមែនយើងមានប្រាជ្ញាល្មមនឹងរកព្រះបានឃើញទេប៉ុន្តែដោយសារទ្រង់ឯងបានហៅយើងហើយអ្នករាល់គ្នាបានព្រមណាព្រមទទួលព្រះអង្គចំណុចទី3យើងឃើញថាកំណើតថ្មីនៃអស់អ្នកដែលទទួលព្រះយេស៊ូវជាព្រះអង្គសង្គ្រោះនៅក្នុងកាន់ព្រះគម្ពីរយ៉ូហានជំពូក12 ចំពុក1ខ12បានចែងណាប៉ុន្តែអស់អ្នកណាដែលទទួលទ្រង់គឺអស់អ្នកដែលជឿដល់ព្រះនាមទ្រង់ទ្រង់បានរាប់មនុស្សថាជាកូនរបស់ព្រះចឹងយើងមានកំណើតថ្មីយើងមានកំណើតថ្មីជាកូនរបស់ព្រះអង្គតាមរយៈសេចក្តីជំនឿដូច្នេះសាសយូដាឬសាសដទៃអាចទទួលព្រះយេស៊ូវប្រងរាប់ថាជាកូនស្មើគ្នាមិនរាប់ថាសាសយូដានឹងកូនល្អជាងគេចិត្តជាងគេទេណាយើងត្រឡប់ជាកូនព្រះដោយសារជំនឿអញ្ចឹងមិនចាំតែសាសយូដាទេបាទយើងអរគុណដល់ព្រះប៉ុន្តែបើសាសយូដាអត់ជឿព្រះទេក៏ជាសាសដទៃដែរដូច្នេះអ្នកណាអស់អ្នកណាដែលនឹងមកឯខ្ញុំបាទព្រះគម្ពីរយ៉ូហានជំពូក3ខ16បាទអ្នកណាដែលមកឯព្រះអង្គព្រះអង្គទទួលអ្នកនោះហើយអស់អ្នកណាដែលជឿព្រះគ្រីស្ទដោយជំនឿជឿឲ្យទុកចិត្តណាទុកចិត្តថ្វាយគ្រប់ការទាំងអស់ព្រះអង្គបានរាប់អ្នកនោះថាបានកើតជាថ្មីលោកនីកូដេមបានយល់ការនេះពេលដែលគាត់មកជួបព្រះយេស៊ូវមុនដំបូងគាត់អត់យល់ទេតើកើតជាថ្មីយ៉ាងម៉េចនឹងស្លាប់ហើយហើយចូលទៅក្នុងពោះម្ដាយកើតមកម្ដងទៀតប៉ុន្តែព្រះយេស៊ូវបានពន្យល់បានបង្រៀនអំពីការកើតជាថ្មីដូច្នេះអស់អ្នកដែលទទួលព្រះគ្រីស្ទគឺកើតក្នុងគ្រួសាររបស់ព្រះយ៉ូហានជំពូក1ខ13ហ្នឹងមិនមែនកើតតាមចំណងប្រាថ្នារបស់មនុស្សគឺកើតដោយអំណាចនៃព្រះវិញ្ញាណបរិសុទ្ធដែលទ្រង់បានរាប់ណាដូច្នេះព្រះអង្គដែលបានគង់តាំងពីមុនគ្រប់ទាំងសាច់បានត្រឡប់ជាសាច់ឈាមហើយព្រះអង្គបានគង់នៅឋានសួគ៌ក៏បានយាងមកផែនដីអស់លោកអ្នកបងប្អូនយើងទាំងអស់គ្នាយើងបានត្រឡប់ជាកូនព្រះហើយយើងបានទទួលស្គាល់ថាព្រះអង្គបានយាងមកក្នុងសាច់ឈាមហើយមកដើម្បីសុគតជំនួសដោយបាបរបស់យើងហើយព្រះទ្រង់ជាម្ចាស់ឋានសួគ៌ណាអញ្ចឹងមានចម្ងល់មានសំណួរថាបើព្រះអង្គជាម្ចាស់លើគ្រប់ទាំងអស់ហើយទីចាំបាច់មកសុគតធ្វើអីពីព្រោះព្រះអង្គបានមានបន្ទូលតាំងពីចាប់ផ្ដើមបង្កើតផ្ទៃមេឃផែនដីដំបូងអំពើបាបណាអ្នកណាដែលរំលងបញ្ញត្តិរបស់ព្រះគឺមានទោសអញ្ចឹងព្រះជាព្រះដែលសុចរិតព្រះអង្គអត់ដូរច្បាប់ទេធ្វើបាបត្រូវតែស្លាប់អំពើបាបឈ្មោះរបស់អំពើបាបគឺស្លាប់បានជាព្រះស្រឡាញ់មនុស្សលោកទ្រង់សុខចិត្តយាងមកសុគតជំនួសអំពើបាបយាងមកក្នុងសាច់ឈាមណាពីព្រោះជាព្រះមិនអាចស្លាប់បានទេតោះតែយាងមកប្រសូតជាសាច់ឈាមហើយសាច់ឈាមបានទទួលរងការសុគតទទួលរងអំពើបាបហើយទ្រង់បានសុគតហើយទ្រង់បានរស់ពីសុគតឡើងវិញដូច្នេះជំនឿរបស់គ្រីស្ទបរិស័ទគឺយើងជឿលើព្រះដែលទ្រង់បានរស់ពីសុគតឡើងវិញហើយទ្រង់បានសង្គ្រោះយើងរួចពីបាបយើងគិតអំពីបងប្អូនដែលអត់ទាន់បានស្គាល់ព្រះអត់ទាន់បានជឿព្រះពីម្សិលមិញយើងបានប្រជុំជាមួយនឹងគណៈកម្មការគ្រីស្ទបរិស័ទមកពីគ្រប់ស្រុកនៅក្នុងខេត្តហើយនឹងខាងខេត្តត្បូងឃ្មុំផងដែរយើងប្រជុំពិភាក្សាគ្នាអំពីលើកគម្រោងធ្វើកម្មវិធីផ្សាយនឹងល្អធំរួមគ្នាមួយនៅខេត្តកំពង់ចាមបាទហើយយើងធ្វើនៅទីក្រុងកំពង់ចាមក្រុងណាអញ្ចឹងយើងគិតពីឥឡូវទៅហើយក៏សម្រេចថាព្រះវិហារមួយ បញ្ជូនមនុស្ស5នាក់ចូលរួមដើម្បីវឹកវើកម្មវិធីនោះមានការវឹកវើអំពីយុទ្ធសាស្ត្រផ្សេងៗការផ្សាយនឹងល្អហើយនឹងការដែលនាំមនុស្សបានមកទទួលមកស្ដាប់ព្រះបន្ទូលដូច្នេះនេះជាឱកាសការងារដែលយើងទាំងអស់គ្នាយើងត្រូវតែរួមគ្នាដើម្បីធ្វើសកម្មភាពបំរើបាទយើងទាំងអស់គ្នាយើងកំពុងតែរស់នៅលើផែនដីរបស់ព្រះអង្គខ្ញុំចង់លើកទឹកចិត្តដល់លោកគ្រូអ្នកគ្រូបងប្អូនទាំងអស់គ្នាយើងត្រូវតែចូលរួមចំណែកក្នុងការបម្រើតាមរយៈការអធិដ្ឋានតាមរយៈការដែលថ្វាយដង្វាយតាមរយៈធ្វើសកម្មភាពផ្ទាល់ឬក៏ធ្វើអ្វីៗទាំងអស់ពីព្រោះនៅក្នុងឆ្នាំ2033បាទបាទពីម្សិលមិញបានច្បាស់ហើយ2033យើងចង់ឃើញជនជាតិខ្មែរប្រទេសកម្ពុជាយើងមានអ្នកជឿ 10% បាទនេះជាគោលដៅខ្ញុំចង់លើកទឹកចិត្តដល់អ្នកទាំងអស់គ្នាគ្រូអ្នកគ្រូទាំងអស់គ្នាបងប្អូនទាំងអស់គ្នាសូមឲ្យចូលរួមណាតាមរយៈសកម្មភាពដែលយើងអាចធ្វើបានទោះបើយើងមិនបានទៅចូលរួមសិក្ខាសាលាយើងអធិដ្ឋានឲ្យគម្រោងកម្មវិធីនោះបានសម្រេចដល់គោលដៅ Audio input ពីព្រោះសេចក្តីអធិដ្ឋានសំខាន់ណាស់នេះយើងអធិដ្ឋានឲ្យអ្នកដឹកនាំឲ្យគ្រូឲ្យពួកអ្នកដែលមានលទ្ធភាពទៅចូលរួមសកម្មភាពហើយបើយើងទាំងអស់គ្នាយើងរួមគ្នាកិច្ចការទាំងអស់នោះជាទីគាប់ប្រហាតីនៃព្រះហើយព្រះទ្រង់នឹងប្រទានពរសម្រាប់ប្រទេសកម្ពុជាយើងបើសិនជាក្រុមជំនុំរបស់ព្រះអង្គរួមគ្នាទាំងអស់យើងចូលរួមគ្រប់ទាំងសកម្មភាពអ្វីដែលយើងអាចធ្វើបានព្រះទ្រង់នឹងប្រទានពរសម្រាប់ការនោះដូច្នេះថ្ងៃនេះយើងរៀនអំពីការដែលយើងទទួលព្រះគ្រីស្ទឬក៏បដិសេធព្រះគ្រីស្ទហើយខ្ញុំគ្រាន់តែចង់លើកទឹកចិត្តដល់ผู้ជំនុំរបស់ព្រះអង្គទាំងអស់គ្នាបើសិនជាមានកិច្ចការដែលត្រូវបម្រើយើងត្រូវតែឆ្លើយតបក្នុងការដែលចូលរួមបម្រើទៅហើយការដែលយើងចូលរួមបម្រើព្រះអង្គនឹងបំពេញទាំងសុខភាពទាំងកម្លាំងទាំងប្រាជ្ញាស្មារតីទាំងធនធានណាពីព្រោះយើងរស់នៅសម្រាប់ព្រះបើសិនជាយើងរស់នៅសម្រាប់ព្រះយើងឆ្លើយតបជាមួយនឹងការដែលព្រះអង្គសពរាទេព្រះមកមានទូថាចូលទៅបញ្ចុះបញ្ចូលឲ្យមានសិស្សនៅគ្រប់ប្រសាអង្គអ្នកបងប្អូនបើយើងមានគោលដៅជាក់លាក់ច្បាស់លាស់បំរើព្រះទ្រង់នឹងប្រើហើយបើព្រះអង្គប្រើព្រះអង្គនឹងបំពេញខ្ញុំនៅតែចាំប្រសាសន៍របស់លោកគ្រូនៅវត្តពេលដែលខ្ញុំចាប់ផ្ដើមជាប់ឆ្នោតជាប្រធានគ្រីស្ទបរិស័ទសម្រាប់ខេត្តកំពង់ចាមកាលในឆ្នាំ88កាលទើបចាប់ផ្ដើមកកើតជាមនុស្សដំបូងហើយខ្ញុំបដិសេធអត់ទទួលពីព្រោះជាប្រធានអីបើអត់ទាន់បានរៀនព្រះគម្ពីរផងធ្វើប្រធានយ៉ាងម៉េចមិនទាន់ស្គាល់ពីរបៀបការដឹកនាំការគ្រប់គ្រងគ្រប់ជំនុំហើយគ្រប់ជំនុំទើបនឹងការកកើតថ្មីបវរក្រុមជំនុំត្រូវតែរៀនបាត់ដោយសារខ្ញុំបានប្រាប់គាត់អញ្ចឹងហើយគាត់ប្រាប់ថាគាត់ពេញចិត្តនឹងពាក្យនោះមានន័យថាជាពាក្យដែលទទួលខុសត្រូវដូច្នេះលោកគ្រូបានពន្យល់ប្រាប់ថាគ្រប់ការទាំងអស់បើក្មួយគ្រាន់តែបម្រើ ព្រះអង្គនឹងប្រើហើយកុំភ័យថាព្រះអង្គប្រើធ្វើអីព្រះអង្គនឹងបំពេញគ្រប់ទាំងសេចក្តីត្រូវការបានជាខ្ញុំបានសម្រេចចិត្តពីអ្នកសំណាយើងបានសម្រេចចិត្តបម្រើព្រះអង្គឆ្នាំនេះជាឆ្នាំទី38ដែលពួកយើងបានបម្រើពួកយើងបម្រើរហូតថ្ងៃណាដែលព្រះអង្គអនុញ្ញាតឲ្យយើងចូលទៅក្នុងការសម្រាប់របស់ព្រះហើយខ្ញុំបានឃើញលោកម៉ូសេដែលគំរូអំពីការបម្រើនេះលោកអាយុ70ហើយលោកប្រាប់ខ្ញុំតែនៅលើនេះបដាតែប៉ុន្តែខ្ញុំជឿថាវាមានប្រយោជន៍សម្រាប់ខ្ញុំលោកម៉ូសេគាត់ទូលទៅព្រះថាទុំវងអាយុ70ហើយប្រទេសកម្លាំងបាន80ប៉ុន្តែព្រះទ្រង់បានប្រើគាត់50ឆ្នាំទៀតបាទខ្ញុំគិតថាបើព្រះអង្គសពហាតីប្រើពួកខ្ញុំបាទពីអ្នកទៅរួនេះពួកយើងបានសម្រាប់ចិត្តធ្វើការថយព្រះយើងអត់តូចใจទេហើយពួកយើងក៏ទទួលស្គាល់ថាយើងមានវ័យច្រើនដែរវាឈឺនេះឈឺនោះដែរប៉ុន្តែក៏អត់ចង់ប្រាប់ណាអត់ចង់ប្រាប់ទេពីព្រោះធម្មតាទេព្រោះអាយុយូរហើយវាតែតែជួបបាទតែលេបថ្នាំរហូតទៅអីចឹងទៅខ្ញុំលេបថ្នាំខ្លាញ់រហូតថ្ងៃវល់ថ្ងៃក្រោយបើមិនទេទេយើងប្រឈមជាមួយនឹងបញ្ហាបេះដូងសម្រាប់ពេលវេលា10ឆ្នាំទៅមុខទៀតនឹងដុកទ័របានប្រាប់ចឹងហ្នឹងក៏ព្រមលេបទៅដូច្នេះយើងគិតថាបើព្រះអង្គយើងទុកចិត្តព្រះអង្គចាំតែលេបថ្នាំបាទលេបថ្នាំដុកទ័ររកឃើញយើងគិតថាព្រះទ្រង់បានប្រទានបញ្ញាដល់ដុកទ័រហ្នឹងហើយគាត់ប្រាប់ជួយយើងថែទាំសុខភាពហើយសុខភាពថែទាំនេះក៏សម្រាប់បម្រើព្រះអង្គដូច្នេះខ្ញុំជឿថាព្រះអង្គនឹងប្រើលោកគ្រូអ្នកគ្រូអស់អ្នកបងប្អូនទាំងអស់គ្នាដែរសូមឲ្យយើងបានមានគោលដៅគិតណាពីព្រោះយើងបានរៀនថ្ងៃនេះអ្នកដែលបដិសេធព្រះអង្គគាត់អត់បានទទួលសេចក្តីសង្គ្រោះទេអញ្ចឹងហេតុអីបានបដិសេធពីព្រោះទូកាក៏អត់ទាន់បានស្គាល់ព្រះអង្គច្បាស់បានជាយើងទាំងអស់គ្នាយើងត្រូវតែនាំដំណឹងល្អទៅដល់មនុស្សគ្រប់សន្តានណាហើយយើងបម្រើទៅតាមសកម្មភាពអ្វីដែលយើងអាចធ្វើបានជាការអធិដ្ឋាននៅក្នុងកន្លែងជាការដែលហើយអធិដ្ឋានយើងត្រូវអានព្រះគម្ពីរផងដែរដើម្បីយើងបានទទួលយកព្រះបន្ទូលរបស់ព្រះអង្គកុំឲ្យគិតតែការអធិដ្ឋានការអធិដ្ឋានដែលអត់មានការយកចិត្តទុកដាក់អានព្រះគម្ពីរដូចជាយើងនឹងប្រើព្រះអត់ព្រមទទួលស្ដាប់ព្រះបន្ទូលរបស់ព្រះអង្គអញ្ចឹងព្រះអង្គស្ដាប់យើងតើយើងស្ដាប់ព្រះអង្គដែរតាមរយៈការដែលយើងអានព្រះគម្ពីររំលែកពេលអានព្រះគម្ពីរហើយព្រះនឹងប្រទានពរលើព្រះបន្ទូលរបស់ព្រះអង្គអញ្ចឹងបើសិនជាទាំងអស់គ្នាអនុញ្ញាតឲ្យព្រះអង្គប្រើព្រះអង្គនឹងប្រើហើយកាលណាព្រះអង្គប្រើព្រះអង្គនឹងបំពេញសេចក្តីត្រូវការទាំងសុខភាពទាំងកម្លាំងទាំងសេចក្តីអំណរមានន័យថាមានសេចក្តីសុខសាន្តនៅក្នុងចិត្តនៅក្នុងទ្រូងដូច្នេះហើយបានជាខ្ញុំនៅតែលើកទឹកចិត្តដល់ผู้ជំនុំរបស់ព្រះអង្គទាំងអស់គ្នាសូមកុំឲ្យការទាំងអស់រំលងណាយើងខាតរស់នៅលើផែនដីរបស់ព្រះអង្គយើងខាតយ៉ាងម៉េចខាតអត់បានបម្រើព្រះអង្គបម្រើព្រះអង្គអត់បានពេញដៃជាងជើងសូមបម្រើព្រះអង្គអស់ពីកម្លាំងអស់ពីចិត្តពីព្រោះក្រឹតវិន័យដែលយើងបានអានមិញក្រឹតវិន័យទី1គឺស្រឡាញ់ព្រះអស់ពីចិត្តពីកម្លាំងពីព្រលឹងពីវិញ្ញាណទី1ទី2ស្រឡាញ់អ្នកជិតខាងដូច្នេះយើងខំប្រឹងដើម្បីនឹងអប់ទាញនាំបណ្ដឹងគេឲ្យបានទទួលសេចក្តីសង្គ្រោះបាទសូមឲ្យព្រះបន្ទូលរបស់ព្រះអង្គថ្ងៃនេះបានជួយដល់អស់លោកអ្នកបងប្អូនដែលបាន ត្រឡប់ជាកូនព្រះដោយសារជំនឿណាអញ្ចឹងយើងចង់ឲ្យបងប្អូនផ្សេងទៀតដែលមិនទាន់បានជឿមិនទាន់បានត្រឡប់ជាកូនព្រះបានត្រឡប់ជាកូនព្រះដូចយើងដែរបាទសូមសម្បូរចិត្តអធិដ្ឋានរបស់ដើមខ្ញុំសូមសរសើរដល់ព្រះអង្គបើទូជាព្រះរបស់យើងខ្ញុំទាំងអស់គ្នាសូមទ្រង់បានប្រទានពរលើព្រះបន្ទូលរបស់ព្រះអង្គសូមជួយយើងខ្ញុំម្នាក់ៗយើងចិត្តឆេះឆួលជាថ្មីឡើងវិញជាថ្មីម្ដងទៀតដើម្បីធ្វើកិច្ចការថ្វាយទ្រង់ដោយសម្លឹងឃើញទិសដៅសម្រាប់ឆ្នាំ2033ខាងមុខចង់ឃើញប្រជាជាតិប្រទេសកម្ពុជាទាំងមូលមានអ្នកជឿព្រះយេស៊ូវចំនួន 10% នៃចំនួនប្រជាជនរួមសូមទ្រង់បានប្រទានពរយើងខ្ញុំទាំងអស់គ្នាសូមប្រើជីវិតយើងខ្ញុំទាំងអស់គ្នាតាមអំណោយទានតាមរាទេរបស់ព្រះអង្គចុះត្បិតយើងខ្ញុំទាំងអស់គ្នាថ្វាយទៀតថ្វាយជីវិតពេលវេលាដល់ទ្រង់សូមទ្រង់បានប្រើទទួលយកនិងប្រើយើងខ្ញុំទាំងអស់គ្នាតាមព្រះហឫទ័យរបស់ព្រះអង្គទីព្រះគុំទូលថ្វាយគោលការណ៍ទាំងអស់នេះដោយជំនឿពឹងអាងក្នុងព្រះបរមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនបាទអរគុណបងហើយយើងចូលក្នុងកម្មវិធីមួយទៀតគឺរៀនព្រះម្ចាស់បាទយើងសិក្សាបង្កើនព្រះជាមួយគ្នានៅលេខ75ទំនុកបង្កើន